be going to មានលក្ខខណ្ឌ3ចំណុចដែលបងប្អូនត្រូវចាំទី1គឺ intention គោលបំណងទី2បាទទី2គឺគម្រោងទី3គឺ preparation គឺមានន័យថាយើងព្រៀងទុករួចហើយឬក៏យើងរៀបចំរួចរាល់ហើយបានយើងប្រើ be going to ឧទាហរណ៍ថាម៉េច I am going to build a villaអូខេសួស្តីបងប្អូនប្រិមិត្តអេរីនៅភាសាអង់គ្លេសបាទថ្ងៃនេះវិលមកជួបផ្សាយជាថ្មីហើយខ្ញុំយកការប្រើប្រាស់ will ហើយនិង be going to ដែលស្ថិតនៅក្នុងទម្រង់នៃវេយ្យាករណ៍ភាសាអង់គ្លេសដែលយើងប្រើប្រាស់នៅក្នុង future tense ណាបាទអញ្ចឹងទម្រង់ក្នុងការប្រើប្រាស់ will ឬក៏ be going to គឺបងប្អូនត្រូវចំណាំថា express intention ប្រែថាបំណងណាបងប្អូន intention ឬក៏យើងប្រែថាចេតនាបងប្អូនឧទាហរណ៍ថាthey kill a girl intentionally ពួកគេនឹងសម្លាប់ក្មេងស្រីម្នាក់នឹងទាំងមានចេតនាសម្លាប់ណាបាទ intention នឹងប្រែថាចេតនាឬក៏យើងប្រែថាបំណងអញ្ចឹង will ឬក៏ be going to បើយើងប្រែពាក្យនឹងមានន័យថាប្រែថានឹងណាបងប្អូនប្រែថានឹងដូចគ្នាក៏ប៉ុន្តែលក្ខខណ្ឌក្នុងការប្រើប្រាស់ will ឬក៏ be going to នឹងគឺវាមានលក្ខណៈខុសប្លែកគ្នាបន្តិចបន្តួចទៅតាមស្ថានភាពនៃប្រយោគណាបាទអូខេឥឡូវបងប្អូនមកមើលថាខុសគ្នាយ៉ាងម៉េចបាទអញ្ចឹងទី1គឺយើងយក will នេះមកសិក្សាណាបងប្អូន will នេះយើងយកមកសិក្សាថា will implies an unpremeditated intention and often only a planned at the moment of decision បាទអញ្ចឹង will នឹង implies ពាក្យថា implies មានន័យថាបញ្ជាក់ណា implies បញ្ជាក់ឬក៏ចង្អុលបង្ហាញឬក៏សង្កត់ធ្ងន់ទៅលើណាពាក្យ imply ណាអញ្ចឹង will ហ្នឹងគឺ implies an unpremeditated intention and often only a planned at the moment of decision អញ្ចឹង will ហ្នឹងគឺគេបញ្ជាក់ណាបញ្ជាក់អំពីបំណង intention ឬក៏ចេតនាunpremeditated ហ្នឹងគឺប្រែថាឥតព្រៀងទុកគេបញ្ជាក់អំពីបំណងដែលឥតមានគម្រោងណាដែលអត់បានព្រៀងទុកមុនណាបងប្អូនបាទ and often only a plan ហើយជារឿយៗហ្នឹងគឺមានត្រឹមតែគម្រោងឯង only a plan at the moment of decision ហើយមានតែគម្រោងក្នុងពេលដែល a moment ហ្នឹងប្រែថាភ្លាមណាបងប្អូនភ្លាម of decision នៃការសម្រេចចិត្តអញ្ចឹងខ្ញុំសរុបមកប្រែក្នុងខ្លឹមសារនេះខ្ញុំបញ្យល់បងប្អូនថា will គឺយើងប្រែថានឹងគឺគេប្រើនៅក្នុងលក្ខខណ្ឌមួយដែលបំណងហ្នឹងគេឲ្យបានព្រៀងទុកទេដោយអត់ដូចយើងត្រៀមទៅសហរដ្ឋអាមេរិកយើងត្រៀមទុកមួយខែកន្លះខែមួយអាទិត្យឬ2 3ថ្ងៃឬក៏មុនពេលដែលយើងទៅដល់សហរដ្ឋអាមេរិកអាហ្នឹងគឺយើងអត់ប្រើ will ទេដល់ពេល will នេះគឺចេតនារបស់យើងឬបំណងរបស់យើងគឺអត់មានព្រៀងទុកជាមុនទេគេបួលថាតោះទៅពេញឯងកំពុងតែធ្វើការតោះទៅពេញឯងគិតទៅពេញជាមួយគេដែរអត់បានព្រៀងទុកគេបបួលភ្លាមទៅភ្លាមអញ្ចឹងណាអញ្ចឹងគឺយើងត្រូវប្រើ will គឺមានន័យថា a plan at a moment of decision គឺយើងសម្រេចចិត្តភ្លាមតែបានមានកម្រងទុកទេឧទាហរណ៍ណាបងប្អូនប្រយោគនេះឧទាហរណ៍ថា I will build a villa ណា I will build a villa ប្រែថាម៉េចខ្ញុំនឹងកសាងផ្ទះ villa មួយខ្នងគឺមានន័យថាគាត់មានតែគម្រោងហើយសម្រេចចិត្តនិយាយហ្នឹងគឺក្នុងគណៈពេលដែលគាត់កំពុងតែនិយាយអត់បានព្រៀងទុកអត់បានក្រងទុកតាំងពីណាពីណីទៅអត់បានខ្ញុំនឹងកសាងផ្ទះមួយខ្នងឬខ្ញុំនឹងកសាងផ្ទះ villa មួយគ្រឿងឃើញទេ villa នេះគឺលក្ខខណ្ឌក្នុងការប្រើប្រាស់ will ហ្នឹងគឺស្ថិតនៅក្នុង unpremeditated intention មានន័យថាបំណងរបស់គាត់គឺអត់បានព្រៀងទុកជាមុនទេបាទមួយទៀតណា we will plan some apple trees មានន័យថាពួកយើងនឹងដាំពាក្យ plan ហ្នឹងគឺប្រែថាដាំណាបងប្អូនដាំដូច plan rice គឺស្ទូងយើងមានតែស្ទូងស្រូវស្ទូងអីយើងបងប្អូនបាទ will plan some apple tree ពួកយើងនឹងដាំដើមប៉មមួយចំនួនគម្រោងរបស់គាត់គឺគាត់មានត្រឹមតែគម្រោងថានឹងដាំទេពួកយើងនឹងដាំប៉ុន្តែគាត់អត់បានមាន preparation ទេគឺអត់មានរៀបចំទៅដើមអីដាំអីនៅឡើយទេគឺគាត់មានគម្រោងថានឹងដាំតោះណាបងប្អូនដូចបងប្អូនគម្រោងថាទៅធ្វើការអ្នកខ្លះគេរៀបចំឯកសារគេរៀបចំអីទាំងអស់ហើយបានគេដាក់បានគេប្រែ
គេប្រើ be going to ដល់ទៅពេលអា will ហ្នឹងក៏អត់មានរៀបចំឲ្យទុកជាមុនស្រេចទេគឺមានតែកម្រងទៅថតថាI will celebrate my birthday ណាខ្ញុំនឹងប្រារព្ធកម្មវិធីថ្ងៃខួបកំណើតរបស់ខ្ញុំអញ្ចឹងការប្រើប្រាស់ទម្រង់បែបនេះគឺគាត់និយាយត្រឹមតែកម្រងប៉ុន្តែបានរៀបចំឲ្យទុកជាមុនទេអាហ្នឹងគឺយើងប្រើប្រាស់ will ណាបងប្អូនបាទthey will marry next month ពួកគេនឹងរៀបការនៅខែក្រោយគាត់កម្រងរបស់គាត់រៀបការនៅខែក្រោយតែគាត់អត់បានបន្ទុកផ្ដាក់ឬក៏មានឯកសារឬក៏មានអីត្រឹមត្រូវទេគាត់មានអីតែគាត់កម្រងរបស់គាត់រៀបការខែក្រោយគឺគាត់សម្រេចចិត្តខណៈពេលដែលកំពុងនិយាយភ្លាមណាបងប្អូននេះគឺក្នុងគណៈដែល a plan at the moment of decision គឺគាត់សម្រេចចិត្តភ្លាមហើយគាត់មានកម្រងអីទុកជាមុនទេគាត់មានការរៀបចំទុកជាមុនណាបងប្អូនបាទI will go to open it ខ្ញុំនឹងទៅបើកវាសាប់ឲ្យគោះទ្វារមកយើងទៅបើកទ្វារទៅយើងទៅបើកអញ្ចឹងគណៈពេលហ្នឹងគឺមានន័យថាសកម្មភាពក្នុងគណៈពេលហ្នឹងគឺគាត់អត់បានព្រៀងទុកជាមុនទេគេគោះទ្វារទៅបើកទេគាត់នឹងទៅបើកគឺអត់មានកម្រងអីទេអត់មានលក្ខណៈ preparation ទេអាហ្នឹងគឺយើងប្រើប្រាស់ will តោះណាបងប្អូនកាលណាបងប្អូននិយាយពាក្យថា will ខ្ញុំសរុបមកតែកាលណាបងប្អូនប្រើពាក្យ will គឺមានន័យថាសកម្មភាពក្នុងគណៈពេលហ្នឹងគឺយើង decision at the moment ណាមានន័យថា plan at the moment of decision គឺកម្រងហ្នឹងគឺសម្រេចចិត្តភ្លាមឲ្យបានព្រៀងទុកជាមុនទេបាទតោះណាបងប្អូនចំណុចទី1ក្នុងការប្រើប្រាស់ will ដល់ពេលទី2ម្ដងណាបងប្អូនមកមើលទី2គឺ be going to បាទ be going to នេះគឺ implies an premeditated intention and often an intention plus plan and plus preparation ណាបងប្អូនត្រូវចំណាំថា be going to នេះគឺគេបញ្ជាក់ណាបាទបញ្ជាក់អំពីបំណង premeditated បំណងដែលបានព្រៀងទុកជាមុនណា premeditated នឹងព្រៀងទុកជាមុន and often an intention ហើយជារឿយគឺមានគោលបំណងឬក៏មានចេតនាបូកជាមួយនឹងកម្រងបូកជាមួយនឹង preparation គឺមានន័យថាយើង arrangement គឺយើងរៀបចំរួចរាល់អស់ហើយណាអញ្ចឹង be going to មានលក្ខខណ្ឌ3ចំណុចដែលបងប្អូនត្រូវចាំទី1គឺ intention គោលបំណងទី2បាទទី2គឺកម្រងទី3គឺ preparation គឺមានន័យថាយើងព្រៀងទុករួចហើយឬក៏យើងរៀបចំរួចរាល់អស់ហើយបានយើងប្រើ be going to ឧទាហរណ៍ថាម៉េច I am going to build a villa នេះខុសគ្នាណាបង I am going to build a villa ហើយនឹង I will build a villa គឺខុសគ្នាអានេះI will build a villa មានន័យថាយើងអត់ទាន់បានរៀបចំអីទេយើងមានសាប់យើងសម្រេចចិត្តភ្លាមតែយើងនឹងកសាងផ្ទះដល់ពេលអានេះ I am going to build a villa មានន័យខ្ញុំនឹងកសាងនៅ villa មួយខ្នងនោះមានន័យថាគាត់មានកម្រងណាទី1គាត់មានបំណងហ្នឹងណាទី2គាត់មានកម្រងណាទី3 preparation គឺគាត់រៀបចំគាត់មានលុយគ្រប់គ្រាន់ណាឃើញទេគាត់មានលុយគ្រប់គ្រាន់ទី2គាត់មានសំងគាត់មានកម្មករគាត់មានអីច្បាស់លាស់ចឹងទៅបានគាត់ប្រើពាក្យថា I am going to build a villa គាត់នឹងកសាងផ្ទះមួយខ្នងគឺគាត់មានឯកសារគាត់មានឧបករណ៍គ្រប់គ្រាន់ដើម្បីកសាងផ្ទះគាត់មានថវិកាគាត់មានសមត្ថភាពក្នុងការកសាងផ្ទះគាត់មានគម្រោងហើយគាត់បានរៀបចំ arrangement រួចរាល់អស់ហើយតោះណាអាហ្នឹងគឺយើងប្រើ be going to ដល់ពេល I will build a villa អត់មាន preparation ទេមានតែ intention ហើយនឹង plan មានតែគោលបំណងហើយនឹងគម្រោងប៉ុន្តែក៏អត់មានបានរៀបចំទុកដាក់អីទេគឺគាត់នឹងកសាងផ្ទះតោះណាបងប្អូនចំណុចខុសគ្នាគឺមានចំណុចត្រង់ហ្នឹងបាទhe's going to come here គាត់នឹងមកកាន់ទីនេះ he's going to come here គឺមានន័យថាសកម្មភាពរបស់គាត់នឹងមកកាន់ទីនេះដោយគាត់មានចេតនាមានគោលបំណងហើយនឹង preparation គឺការរៀបចំឬក៏ arrangement គាត់រៀបចំរួចរាល់អស់ហើយអានឹងប្រើពាក្យ be going to តោះណាបងប្អូនបាទ she's going to buy a new car នាងនឹងទិញឡានថ្មីមួយគ្រឿងណា she's going to buy a new car នាងនឹងទិញឡានថ្មីមួយគ្រឿងអញ្ចឹងនាងនឹងទិញឡានថ្មីមួយគ្រឿងមានន័យថានាងមានគោលបំណងទិញទី2កម្រងទី3នាងមានលុយហើយណាឬគាត់មានលុយហើយគាត់ត្រៀមតែទៅទិញស្អែក
ខានស្អែកអញ្ចឹងទៅគាត់មានអា3នឹងច្បាស់បានគាត់ទៅទិញបើ I will buy a new car មិនប្រកាសតែគាត់មានលុយទេគាត់នឹងសម្រេចចិត្តតែគាត់មិនប្រកាសតែមានលុយទេកាលណាប្រើ be going to គឺគាត់អាចមានលុយទិញគាត់បានរៀបចំរួចរាល់អស់ហើយណាបានគាត់ប្រើពាក្យ I'm going to buy a new car តោះនេះបងប្អូនបាទមួយទៀត they are going to study economics they are going to study economics ពួកគេនឹងសិក្សា they are going to study ពួកគេនឹងសិក្សា economics សេដ្ឋកិច្ចឃើញទេបងប្អូនពួកគេនឹងសិក្សានៅមុខវិជ្ជាសេដ្ឋកិច្ចអញ្ចឹងមានន័យថាគាត់បានចុះឈ្មោះរួចរាល់ហើយគាត់បានតាក់ទងទៅសាលាគេរួចរាល់ហើយគាត់មានបំណងគាត់មានគម្រោងហើយគាត់បានរៀបចំខ្លួនជាស្រេចដើម្បីសិក្សានៅសេដ្ឋកិច្ចមុខវិជ្ជាសេដ្ឋកិច្ចអញ្ចឹងមានន័យថាប្រព័ន្ធក្នុងការប្រើប្រាស់ពាក្យពីរហ្នឹងគឺ be going to បងប្អូនត្រូវចាំគឺមាន intention plan ហើយនិង preparation ទើបយើងប្រើប្រាស់ be going to កើតតោះណាបងប្អូនបាទអូខេសង្ឃឹមថាវីដេអូនេះបានជាប្រយោជន៍សម្រាប់បងប្អូនអ្នកសិក្សាស្វែងយល់នៅមេរៀនភាសាអង់គ្លេសបាទបាយបាយជួបគ្នានៅវីដេអូក្រោយៗទៀត